Radio Free Asia. ចូលនៅនាងស្ដាប់ជាទីមេត្រីនាងខ្ញុំខែសុណងសូមជម្រាបសួរជាថ្មីទៀតចា៎ហើយនីតិវេទិកាអ្នកស្ដាប់បទជអសីសេរីនៅពេលនេះគឺយើងជជែកនៅក្រោមប្រធានបទស្ដីអំពីបុរសនិងអំពើហិង្សាលើស្ត្រីចា៎ក្នុងរាត្រីនេះគឺយើងមានវាគ្មិនកិត្តិយសចំនួន2រូបដែលអញ្ជើញចូលរួមនៅក្នុងបន្ទប់ផ្សាយផ្ទាល់នេះចា៎គឺមាននាយិកាអង្គការសិលការនិងជាប្រធានគណៈគ្រប់គ្រងនៃគណៈកម្មាធិការដើម្បីលើកស្ទួយស្ត្រីក្នុងវិស័យនយោបាយគឺលោកស្រីធីតាខឹសចា៎ជំរាបសួរលោកស្រីចាហើយយើងក៏មានខាងបុរសគឺអ្នកសម្របសម្រួលបណ្ដាញបុរសនៃអង្គការ Gender និងអភិវឌ្ឍដើម្បីកម្ពុជាហៅកាត់ថា Getsy គឺលោកឆៃកំសួរចាជំរាបសួរលោកចាចាលោកនៅនាងស្ដាប់ជាទីមេត្រីមុននឹងឈានទៅដល់ការជជែកនឹងខ្ញុំសូមផ្ដល់ព័ត៌មានខ្លះៗតកតងទៅនឹងការលើកយកប្រធានបទនេះឡើងចានៅក្នុងយុទ្ធនាការបោពណ៌សគឺជាយុទ្ធនាការរបស់សកម្មភាពបុរសដែលប្រឆាំងទៅនឹងអំពើហិង្សាលើស្ត្រីចាក្នុងរយៈពេល16ថ្ងៃគឺរាប់ពីថ្ងៃទី25ខែវិច្ឆិកាដល់ថ្ងៃទី10ខែធ្នូនៃការប្រារព្ធយុទ្ធនាការបោពណ៌សនេះគឺប្រជាពលរដ្ឋណាក៏ដោយមានន័យថាទាំងប្រុសទាំងស្រីគាត់អាចយកកណាត់ពណ៌សហើយចងគួចជារៀងបោនឹងពាក់នៅលើអាវចាដើម្បីជាសញ្ញានៃការប្រារព្ធយុទ្ធនាការនេះហើយដើម្បីបញ្ឈប់អំពើហិង្សាលើស្ត្រីហើយបោពណ៌សនេះដែរក៏ជានិមិត្តសញ្ញាសារលើស្ត្រីដែរចាយុទ្ធនាការឆ្នាំនេះក្រុមអង្គការសង្គមស៊ីវិលក៏បានលើកយកប្រធានបទដោយផ្ដោតទៅលើបុរសនិងអំពើហិង្សាលើស្ត្រីដែលមានគោលបំណងពីរសំខាន់គឺថាលើកកម្ពស់ឲ្យមានការយល់ដឹងជាសាធារណៈពីកាតព្វកិច្ចរបស់ប្រជាពលរដ្ឋក្នុងការចូលរួមអនុវត្តច្បាប់នានាដែលការពារដល់សិទ្ធិស្ត្រីរាល់ទម្រង់នៃអំពើហិង្សាលើស្ត្រីនិងរើសអើងស្ត្រីជាពិសេសច្បាប់ស្ដីពីការទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារនិងកិច្ចការពារជនរងគ្រោះចារីឯគោលបំណងសំខាន់មួយទៀតនោះគឺថាជំរុញឲ្យភ្នាក់ងារអនុវត្តច្បាប់និងអាជ្ញាធរពង្រឹងទៅលើការអនុវត្តច្បាប់ពាក់ព័ន្ធនានាដែលការពារដល់សិទ្ធិស្ត្រីឲ្យមានប្រសិទ្ធភាពកាន់តែខ្លាំងជាងពេលបច្ចុប្បន្នចាហើយរបាយការណ៍របស់បណ្ដាញបុរសកម្ពុជាចាដែលនឹងខ្ញុំទទួលបានគឺថាបានបង្ហាញដែរថាបុរសម្នាក់ក្នុងចំណោម5នាក់គឺគាត់មានអាយុពី18ឆ្នាំទៅដល់អាយុ49ឆ្នាំធ្លាប់មានបទពិសោធន៍រំលោភលើស្ត្រីម្នាក់ហើយច្រើនជាងពាក់កណ្ដាលនៃបុរសទាំងនោះបានឆ្លើយថាការរំលោភនេះគឺពួកគាត់មិនបានទទួលការផ្ដន់ទោសនោះទេចាហើយស្ត្រី 53% គឺស្គាល់បុរសដែលបានប្រព្រឹត្តអំពើហិង្សាលើភរិយារបស់ខ្លួនដែលជារឿយៗថាបញ្ហានេះបានឆ្លើយតបតិចតួចប៉ុណ្ណោះពីសំណាក់អ្នកពាក់ព័ន្ធដូចជាមន្ត្រីមានសមត្ថកិច្ចព្រោះគាត់យល់ថាបញ្ហានេះតិចតួចហើយតែងតែកើតឡើងនៅក្នុងគ្រួសារចាយើងដឹងហើយថានៅរយៈពេលប្រមាណខែចុងក្រោយនេះខ្ញុំជឿថាលោកនាងបានដឹងតាមរយៈសារព័ត៌មានមានសេចក្តីរាយការណ៍ជាច្រើនតកតងទៅនឹងអំពើហិង្សាក្នុងគ្រួសារដែលយើងឃើញថាភាគច្រើនបុរសជាប្តីនឹងបានប្រព្រឹត្តហិង្សាធ្ងន់ខ្លួនធ្ងរទៅលើប្រពន្ធចាហើយមានរូបភាពនឹងកាន់តែសាហាវចានាងខ្ញុំសូមរាប់ត្រួសត្រាសគឺថានៅសង្កាត់ច្បារអំពៅនៅសំណង់សូនីស្ទឹងមានជ័យរាជធានីភ្នំពេញនៅខេត្តសៀមរាបខេត្តកំពតខេត្តបន្ទាយមានជ័យខេត្តស្វាយរៀងបាត់ដំបងកំពង់ចាមសត្វស្តែរឿងហឹង្សាដោយប្តីនឹងគាត់អាលកសម្រាប់ប្រពន្ធរបស់ខ្លួនចាហើយថ្មីថ្មីនេះទៀតនៅឯស្រុកអន្លង់វែងខេត្តដរមានជ័យនឹងក៏មានករណីប្តីនឹងដោយសារតែរឿងប្រចាំគឺគាត់បោកក្របបែកចាសម្រាប់ដើម្បីសម្រាប់ប្រពន្ធប៉ុន្តែប្រពន្ធនឹងក៏អត់ស្លាប់ទេគ្រាន់តែរងរបួសហើយស្លាប់ឪពុកមីនោះទៅវិញចាហើយក្រៅពីនឹងទៀតក៏មានអំពើហិង្សាដែលឆ្លោះគ្នាឯងប្តីប្រពន្ធនឹងគឺបុរសជាប្តីនឹងបោកកូនចាបោកកូនខ្លួនឯងនឹងយកកូននឹងទៅបោះចោលក្នុងទឹកទន្លេអីចឹងជាដើមតើបញ្ហាទាំងអស់នឹងកើតឡើងដោយសារមូលហេតុអីហើយតើអាចដោះស្រាយបានដែរឬទេអញ្ចឹងជាបឋមនឹងខ្ញុំសូមផ្ដល់នីតិជូនទៅដល់លោកស្រីធីតាខឹសមុនចាដើម្បីឲ្យលោកស្រីជួយបកស្រាយអំពីឫសគល់នៃអំពើហិង្សាចាឲ្យថាតើហេតុអីបានជាអំពើហិង្សាភាគច្រើននឹងជាបរិះដែលគាត់ជាអ្នកប្រព្រឹត្តមកលើស្ត្រីចាសូមជឿចាសូមថ្លែងអរគុណដល់វិទ្យុអេស៊ីសេរីដែលបានផ្ដល់កិត្តិយសដល់ខ្ញុំនៅក្នុងពេលនេះបើតាមស្ដាប់ទៅព័ត៌មានដែលយើងបានទទួលមកហើយដែលកញ្ញាសំណងបានរៀបរាប់មកអំបានមិញនេះគឺថាភាគច្រើនករណីដែលកើតមានឡើងនោះគឺ
ការច្រើនឡើងប្រព្រឹត្តដោយបរិសុទ្ធហើយដូច្នេះយើងសួរថាហេតុអ្វីបានរឿងអនឹងកើតមានឡើងនៅក្នុងករណីដែលយើងបានលើកសូមកគឺថានៅក្នុងការសិក្សាស្រាវជ្រាវដែលបានធ្វើមកដោយ UN People Free Program ដែលបានសិក្សាស្រាវជ្រាវមកហ្នឹងគាត់បាននិយាយថាភាគច្រើនហ្នឹងគឺនៅក្នុងប្រទេសកម្ពុជាយើងត្មងគឺ 45% គាត់ជឿថាគាត់ជាបរិសុទ្ធគាត់មានសិទ្ធិគាត់មានសិទ្ធិអំណាចគាត់ត្រូវតែរឹងប៉ឹងហើយគាត់មានសិទ្ធិអំណាចទៅលើស្ត្រីចាអាហ្នឹងមួយទៀតហ្នឹងគឺគាត់នឹកឃើញថាពេលណាគាត់ខឹងគាត់អត់ចេះទប់កំហឹងអញ្ចឹងទៅ 42% គឺប្រើប្រាស់នៅកំហឹងប្រើប្រាស់នៅកំហឹងដើម្បីដោះស្រាយនៅបញ្ហាផ្សេងផ្សេងហើយ 27% ដែលអ្នកដែលបានប្រព្រឹត្តហ្នឹងធ្វើដោយសុបាយចាធ្វើដោយការសប្បាយហើយមួយចំនួនទៀតហ្នឹងគឺ 14% ហ្នឹងគឺជាមនុស្សដែលប្រើប្រាស់សុราភាពស្រវឹងក៏ប៉ុន្តែករណីដែលបានលើកមកពីមុនមកនេះគឺថាករណីអស់នេះបើតាមយើងសង្កេតទៅគឺសិតតែមនុស្សដែលមានជំងឺវិបត្តិផ្លូវចិត្តដែលឈានចូលទៅដល់ទៅជាដាក់ប្រព្រឹត្តអំពើសម្លាប់សោះខូខើសាហាវអស់នេះឯងគឺគាត់សិតតែមានជំងឺផ្លូវចិត្តហើយយើងដឹងហើយថានៅពេលណាដែលសង្គមគ្រួសារជួបនឹងបញ្ហាលំបាកច្រើនដែលតាក់ទងទៅជាមួយនឹងរឿងសេដ្ឋកិច្ចតាក់ទងជាមួយនឹងជីវភាពរស់នៅគឺអាចឆ្លោះគ្នាច្រើននៅក្នុងគ្រួសារដូច្នេះការឆ្លោះគ្នាច្រើននេះអាចបង្កលក្ខណៈឲ្យទៅជាមានជំងឺផ្លូវចិត្តដែលវាជាជំងឺរ៉ាំរ៉ៃហើយដោយសារយើងមានបញ្ហានៅក្នុងខ្លួនមួយចំនួនក្នុងការទំនាក់ទំនងរវាងប្រពន្ធនិងប្តីដែលមិនអាចដោះស្រាយបានមួយចំនួនហើយដែលអត់ដែលមានអ្នកណាជាអ្នកផ្ដល់យោបល់ដើម្បីដោះស្រាយរឿងនេះជាទុកយូរយូរយូរទៅបង្កើតទៅជាបញ្ហាកាន់តែធំអញ្ចឹងទៅគឺយើងសង្កេតមើលថាជីវភាពរស់នៅក្នុងសង្គមយើងមានការផ្លាស់ប្ដូរយើងមិនមែនរស់នៅដូចពីដើមមិញវាអត់សូវមានទូទាស់អត់សូវមានរឿងអត់សូវកុនអត់មានស្អីដល់តែមានអីច្រើនអញ្ចឹងទៅមនុស្សយើងវាមានជីវភាពរស់នៅវាខុសគ្នាក៏ប៉ុន្តែសេវាសង្គមហើយនឹងការយល់ដឹងរបស់ប្រជាពលរដ្ឋជាពិសេសចំពោះបុរសនិងស្ត្រីដែលជាប្តីប្រពន្ធនឹងពុំសូវយល់ដឹងអំពីការទំនាក់ទំនងរបស់រវាងប្តីប្រពន្ធដែលតាក់ទងទៅលើរឿងការរួមភេទអីជាដើមដូច្នេះវាធ្វើឲ្យតំណែងតំណងនោះមានភាពប្រកាំរកោសហើយធ្វើឲ្យបញ្ហាចំនួនកាន់តែកើនឡើងដូច្នេះយើងសង្កេតមើលទៀតថានៅក្នុងសង្គមយើងពីដើមមកកាលណាយើងមានបញ្ហាដូចជាមើលឃើញឬសោតតិចឬមួយក៏មើលឃើញផ្ដេសផ្ដាស់អីហ្នឹងយើងទៅរកលោកស្រូចទឹកទៅរកគ្រូខ្មែរមើលក៏ប៉ុន្តែឥឡូវនេះវាកាន់តែពិបាករកគ្រូមើលទៅទៀតហើយទៅធម្មតាអ្នកដែលឈឺពុំសូវហ៊ានទទួលខ្លួនខ្លួនឯងថាជាអ្នកឈឺទេហើយអ្នកនៅជុំវិញខ្លួនក៏មិនបានស្គាល់អំពីរោគសញ្ញានៃការឈឺជំងឺផ្លូវចិត្តនេះដែរដូច្នេះទុកចោលទៅទុកយូរទៅវាធ្វើឲ្យគ្រោះថ្នាក់ដោយសារប្រព្រឹត្តអំពើទៅជាប្រព្រឹត្តទៅជាហិង្សាដោយឈានចូលទៅដល់គ្រោះថ្នាក់ដូចជាស្លាប់ឬមួយក៏សាហាវយងខ្នងដែលយើងបានឃើញកន្លងមកនេះចាហើយយើងសង្កេតឃើញមកដែរគឺថាការរៀបចំសេវាសង្គមរបស់យើងខាងផ្នែកសុខាភិបាលគឺភាគមានតិចតួចបំផុតដែលតាក់ទងទៅជាមួយនឹងសេវាខាងផ្នែកចិត្តសាស្ត្រខាងជំងឺផ្លូវចិត្តដូច្នេះថាថាវិការរបស់រដ្ឋបានចាយយ៉ាងតិចបំផុតទៅលើជួយសមនុស្សដែលមានជំងឺផ្លូវចិត្តហើយយើងក៏ដឹងដែរថាយើងឆ្លងផុតពីពលពតមកហ្នឹងគឺយើងមានអត្រាអ្នកដែលឈឺជំងឺផ្លូវចិត្តហ្នឹងច្រើនជាងគេធម្មតាដែលជាប្រទេសគេធម្មតាដូច្នេះយើងមិនទាន់បានបាត់របួសស្នាមទេហើយសេវាខាងផ្លូវចិត្តយើងក៏នៅពុំទាន់មានច្រើនដូច្នេះហើយជាមូលហេតុដែលធ្វើឲ្យហិង្សានេះកាន់តែកើតមានច្រើនឡើងចា៎ហើយមូលហេតុជាចម្បងសួរថាហេតុអីបានជាយើងសង្កេតឃើញថាបរិសុទ្ធភាគច្រើនជាបរិសុទ្ធហើយបរិសុទ្ធអស់នេះធ្វើបើគេសិក្សាមើលហើយគេស្រាវជ្រាវមើលទៅភាគច្រើនមកអំពីការទទួលយកនៅបទពិសោធន៍មិនល្អការគាត់នៅជាកុមារមានន័យថាគាត់ធ្លាប់ឃើញឪពុកម្ដាយគាត់ឆ្លោះគ្នាគាត់ធ្លាប់ឃើញកាលពីគាត់ពីក្មេងឃើញឪពុកគាត់រំលោភលើម្ដាយគាត់ឬមួយក៏ឃើញឪពុកម្ដាយគាត់វាយម្ដាយគាត់ឬមួយក៏ឃើញគាត់ធ្លាប់មានគេចាប់រំលោភគាត់កាលគាត់នៅពីក្មេងបុរសហ្នឹងពីព្រោះការរំលោភវាមានទាំងបុរសទាំងស្ត្រីបុរសក៏មានការចាប់រំលោភដោយបុរសផងដែរចា៎ដូច្នេះបញ្ហាអស់នេះវាជាបញ្ហាស៊ីជម្រៅដែលថាយើងទាំងអស់គ្នាត្រូវតែសិក្សាឲ្យបានយល់ហើយនឹងរកវិធានការដើម្បីការពារហើយយើងគ្មានសេវាដើម្បីជួយអប់រំ
bỏ rõ đại miền bờ ẩm bờ hàng xa dương ẩm miền hơi dương mình xây miền xây vá để tẹt tông từ chùm mùi nâng chui xứng cổ sạch trầy để tựa tùa ẩm bờ hàng xa cứ dương ẩm xây miền đôi chân cổ xa nâng cốn cả nà ta miền bánh hà này láng cứ khí rồng nghiêm mên tên chân tự ách bà chôm nâng bánh hà dạng thôn thơ đôi đại này dây mạnh nhắn cứ thả bàn khơi ẩm bờ hàng xa chẳng chán hai ca rùm lúc xếp xanh tại việc đây này dây mạnh cứ thả để cả miền láng bì bỏ rõ chúng nuôn bị ảnh dụng đọc bằng bấy tới sai bằng bốn chân năm nâng cứ chìa bỏ rõ cả quạt nơi cổ mà dụng đọc bằng chân năm miền này thà quạt đăng luôn láng quạt thông đăng cái đây láng quạt bàn chùm tớ hay miền ả rõm phơi phết hơi ả rõm phơi phết bọc quạt cứ thà quạt chạp rùm lụp đã ọt đăng đặc luôn ảnh khâu hơi chất sắp bằng bì tới cao dùm bơ phía rồi ọt bàn tật tuôn bình này ấy tặng ọ chẳng tới vì chỉ bánh nhà mua dạng thôn thơ nên không sống cùng bỏ dương bởi dương mưa ta không bánh nhà này cứ dương biến bánh nhà thôn thơ từ lưu cài vô đăng hay nâng ca rung lộp bóng biên này cứ khá miền bánh nhà nên không bỏ tế dương chỉ cả mùi thôn thơ chà xong ổng con chá nó sẽ bàn bằng hai nhằm bì rực cô lên bằng xá hay bằng hai nhằm bì mùa hát đài là hát ấy bàn chìa bỏ rõ nâng phía chá nó còn chỉ nạ bỏ bật chẳng đời xa thầm miền bánh hà hàng xa nâng bánh hà tầng ổng nâng hay lúc chai cầm số ai bằng hai bán nó dụt thần nha ca bộ bò xo nó bê lý ai miền sẵn sẵn khăn thế hay ai miền bảy giáo dạy khác đó sẵn trầy chà hay ai tụp sắp ẩm bơ hàng xa là sẵn trầy bán bật bật mẹ nè chà mà đôi bọn thị đà gọt bàn lực láng thà tìm mối dân mấy nhân dạy bì kể thà mà nước đại bàn bật bật kể thà khó hả tầm lộ mà hỏi nâng gọt ở trời bàn bàn tiết tố hay đại cả bàn tiết tố về miền rừng tràn về miền rừng tiết tông nâng càng đoạn cho bạm thì hỏi nè tì bí xạ cốm nâng mần xây chô ruộng tì bấy nẹ rộng cổ hủy theo thà bơ sân chia sạch trầy nâng ái trời mang gây chạp lốp quạt ở hiện xây tranh mộng mà đăng tề mở rì ca đầy xa khai khẩu kê chú mùa hay xung cốm nâng cà nà lưu sô thật quạt chạm lộp hái kìm xây ở trong lại quạt tiết bộ quạt bạt bóng phía bó sọt ấy chỉ đàm thì hóa ná yeah. Mà thật quạt mình là ôi chẳng tử nâng chìa kết ta đã xâm biệt lấy những dây trong lại mùi thiệt tệ tơ nâng rương đưa chìa xây chìa bạp bồn chẳng bà sân chìa đầy bài quạt hay quạt mà phát đắng vì thơ ao cho mạch đáy xung biệt bỏ bông bà ôn bụng bà đai nẹ chết kháng tha chia sạch trầy ẩn o chẳng giờ bà đây anh ta đã cục ấy chết đàm ủ tư hóa nà tì bí mà nô sinh chê tà nà thầm nẹ thân nâng viên bà đây bà bốn nà bà kà nà dương chú lúc nế bà đây bà bốn hiện trên một bà đắng cứ tình mạng thân nâng cứ thầm nô sinh chê tà nà bà đây bốn vì sang ở lấy miền chê bà đây bà bốn tiết đấy mà chuyện này típ ý, xong khăn ná dưỡng chọn ai xa cùng nâng dựa tình yêu cảm bao dưỡng ấy chọn ai xong cùng tăng mù nâng ấy chụp từ tui dầu ưu tiêu hóa thả bỏ rõ chìa chân bật bật nâng ấy quát màn ai chui khuôn quát bàn tê hẹn mấy màn mà ai chui khuôn quát bàn quát nơi thả bật bật quát đăng thả thơ chăng ở lò thơ chăng khó bần ta hẹn mấy màn quát nơi bật bật đây xa quát bật bật hay quát rủi khuôn quát ọt miên này ná màu bật đoàn tiết tố quát tê xong cùng nơi tái từ tui dầu chẳng là quát rùi phát bì xâm lãnh cho bạp chẳng là bây chúi quát bán lưu tra ta dương tạo ạc nế chụp từ tùa dầu mẹ này thay dương tạo ạc nế thầy ơn tạc cung dương ạc nế thầy tập đào bỏ miên cầu ai đăng tại nhà thò nhà thò mình chặt ca dương tạo ạc nế thầy tái nên dây chúm ở nhà thò thay mẹ mình chặt ca hay mẹ cầu mình bằng bình ca tạp cạnh năng chẳng dây chẳng á vì bởi dương dây ai xa mạnh tích nhầm kịch thà nhầm chẳng sạp chọm tịch đôi chia hướng ca cổ rộp chọp trả cho chẳng bởi sân chưa bởi lý mình chạp mình tăng răng tới khi mình nào bẹo mũa sẽ bắt tiếp hiệp hay nẹ tăng ọc nế mẹ thà nẹ đã có ọt chết đăng tới nẹ đã chết đăng nắng có quả mình chẳng bẹo đấy bởi quả mình thlọp có cực thả ọt ấy chẳng hắn này bởi tay bởi nơi bởi đại bởi lý chạp kháng nẹ tăng ọc nế tay nào mà nó hợp mũa sẽ bắt tiếp hiệp tại bởi tay ca bẹo mũa sẽ bắt tiếp hiệp nên làm bấy ca bia chỉ vật khôn ai chẳng sạp chọp hứa nâng tầm đọc bao nhiêu nâng ái cả dù khơi mà khôn nâng có đôi chia nâng không đại dương cập bông ai dù tình yêu cá chùm rốn áo miến ca nâng vọt chứ bạp nâng ai bà chùm rốn áo xạ cùng nâng ái lên từ tuổi giàu chẳng hắn á bà chùi bằng bài phiếp xin ca nâng ái nằm bấy chùi trang sạch trái trên nạ rộng cổ phóng chùi bỏ ra trên nạ rộp bật nâng phóng hay cả ta về mê lạc nạ si chùm rơ đại vì bẹp bọn ta hát ấy bàn chìm phương xa dù mơ khớ miên khơi anh ta bỏ ra phía tràn lời dương mặt đang ấy thà cả ở dùm này bà sạc công nâng bỏ bà thoa từ lửa bỏ ra sạch trái mê thà cả ở trong lại từ lửa bỏ ra thà bỏ ra dương miên thùn ti chàng mai miên nằm lại chàng mạch ưu tí hóa ná bà đời xa bánh hà năng ái bỏ ra nâng quạt miên ca rung bằng tục tràn
ពីជាងស្ត្រីណាចឹងគាត់រំពឹងទុកថាគាត់ជាមេគ្រួសារគាត់អាចដើរលេងបានគាត់ជាអ្នកអប់រំប្រពន្ធណាជាអ្នកយើងនិយាយសាមញ្ញថាជាអ្នកបដៅប្រពន្ធអីចឹងទៅទីហោឲ្យសង្គមគេថាំងចឹងគាត់ល្អទៀតគាត់ប្រកែទៀតទីហោចឹងអ្នកខ្លះអាចបញ្ជឿទៅហោថាគាត់នឹងប្រកែអីចឹងទៅចឹងធ្វើឲ្យគាត់មានការរំពឹងហើយថាគាត់ជាមេគ្រួសារគាត់មានអំណាចគ្រប់គ្រងទៅលើគ្រួសារគាត់ធ្វើឲ្យបានតាមចិត្តរបស់គាត់ទីហោណាគ្មានអ្នកណាមកធ្វើឲ្យគាត់គ្មានណាអាចនិយាយគាត់មិនកាលណានិយាយគាត់មានថារំលោភទៅលើគាត់អញ្ចឹងគាត់បាត់បង់ការរំពឹងរបស់គាត់នេះអញ្ចឹងអស់តែនឹងឯងតាំងពីក្មេងមកនោះបានបង្រៀនបានអីឲ្យគាត់បានមើលឃើញដូចបងបានលើកឡើងថាគាត់បានមើលឃើញនឹងឯងគឺគាត់ទទួលយកគាត់ក៏ប៉ុន្តែថានេះជាចម្លែករបស់គាត់បាទដែលគាត់ជឿអញ្ចឹងឥឡូវនេះដើម្បីធ្វើការបាទដោះស្រាយឬគល់បញ្ហាហ្នឹងតើតើយើងផ្លាស់ប្ដូរគុណតម្លៃនឹងឯងផ្លាស់ប្ដូរការគិតឧទាហរណ៍ថាបើសិនជាប្រពន្ធថាឲ្យយើងឧទាហរណ៍ណាបើប្រពន្ធថាឲ្យយើងបើយើងគិតថាប្រពន្ធថាឲ្យយើងណាគាត់ថាឲ្យយើងគឺយើងខ្វះខាតមែនគាត់និយាយនឹងក្នុងគួរម្ដងល្អទេបើយើងទទួលបើយើងផ្លាស់ប្រកការគិតចឹងយើងខឹងអត់យើងអត់ខឹងទេបាទប៉ុន្តែបើសិនជាយើងនៅគិតដូចប្រមុនប្រពន្ធថាឲ្យយើងយើងខុសមែនយើងមិនពៀនទៅលើគេយើងដើរអត់នៅជួយដើរទៅផឹកទៅដល់យប់យើងចូលផ្ទះមកវិញយើងនៅគិតថាយើងជាប្តីយើងចង់ធ្វើអីក៏បានប្រពន្ធមិនត្រូវនិយាយហើយដល់ពេលប្រពន្ធនិយាយយើងថាប្រពន្ធនឹងឯងមើលងាយយើងអញ្ចឹងណារំលោភមកលើយើងយើងជាប្តីជាមេអញ្ចឹងទៅជាមេគ្រួសារអញ្ចឹងទៅធ្វើឲ្យយើងនឹងឯងយ៉ាងម៉េចដែរបាទបាត់បង់ការរំពឹងទុកធ្វើឲ្យយើងនឹងឯងបាត់បង់តម្លៃរបស់យើងដែលយើងគិតថាមានអ្នកអញ្ចឹងធ្វើឲ្យយើងឯងទទួលបានការឈឺចាប់នៅពេលដែលយើងឈឺចាប់ពេលនឹងឯងកំហឹងរបស់យើងកាន់តែមានបាទកើតឡើងណាហើយបើយើងឲ្យតម្លៃទៅលើរឿងនឹងកាន់តែខ្លាំងទៀតវាធ្វើឲ្យកំហឹងរបស់យើងកាន់តែខ្លាំងពេលខ្លះគេថាត្រាំនឹងបានរហូតដល់ផ្ទុះចាស់បានអ្នកខ្លះរហូតដល់បាញ់ដល់កាប់ដល់សម្លាប់ដោយសារអីដោយសារគាត់ឲ្យតម្លៃទៅលើរឿងនឹងខ្លាំងឲ្យចំណាយទៅរឿងខ្លាំងហើយបង្ហាញពីភាពខ្លាំងរបស់ខ្លួនឯងដើម្បីក្របណដប់ទៅលើអ្វីដែលគាត់ភ័យខ្លាចបាត់បង់នឹងឯងនេះជាកត្តាចម្បងដែលយើងហៅថាភាពជាបរិសុទ្ធដែរសង្គមអញ្ចឹងឥឡូវយើងក៏ប៉ុន្តែបង្ហាត់ដើម្បីឲ្យយើងផ្លាស់ប្ដូរការគិតផ្លាស់ប្ដូរតម្លៃដែលយើងគិតជាតម្លៃអវិជ្ជមានពីមុនមកហ្នឹងឲ្យខ្លាចទៅជាតម្លៃវិជ្ជមានវិញដូចមានអ្នកណាមួយយើងដូចយើងធ្វើកន្លែងធ្វើការចាស់មានយោបល់គេឲ្យយើងថាគឺយើងធ្វើចឹងល្អទេវិធីសាស្ត្ររបស់យើងការសម្រេចចិត្តរបស់យើងចឹងអត់ត្រឹមត្រូវប៉ុន្តែបើយើងនៅគិតថាការឲ្យយោបល់របស់គេហ្នឹងគេមើងងាយយើងណាគេចង់កាច់កងយើងឧទាហរណ៍ណាអញ្ចឹងយើងថាម៉េចនឹងទទួលយកអាហ្នឹងបានយើងខឹងនឹងគេប៉ុន្តែបើយើងផ្លាស់ប្ដូរថាការឲ្យរបស់គេហ្នឹងគេចង់ជួយយើងទេបាទបើយើងស្ដាប់គេទៅធ្វើឲ្យការសម្រេចចិត្តរបស់យើងទង្វើរបស់យើងបានប្រសើរជាងមុនបើយើងផ្លាស់ប្ដូរអញ្ចឹងវាធ្វើឲ្យយើងអត់មានការឈឺចាប់ទេចា៎អញ្ចឹងធ្វើឲ្យយើងយ៉ាងម៉េចដែរអត់មានខឹងយើងសប្បាយចិត្តបាទអញ្ចឹងយើងឡើងមានបញ្ហាអញ្ចឹងយើងត្រូវផ្លាស់ប្ដូរគុណតម្លៃនឹងឯងឬក៏ផ្លាស់ប្ដូរការគិតនឹងឯងចា៎បើនិយាយឲ្យពីសាមញ្ញវិញតើបុរសនឹងគាត់អាចធ្វើម៉េចឆ្លើយតបជីវិតជំនាញម៉េចយ៉ាងម៉េចទៅជាមួយនឹងបើស្ត្រីជាមួយនឹងភរិយារបស់ខ្លួននៅពេលដែលកំពុងតែពុះ control ឆ្លោះប្រកែកគ្នាខ្លាំងតើគាត់ត្រូវដកថយយ៉ាងម៉េចឬធ្វើរបៀបម៉េចដើម្បីដោះស្រាយកុំឲ្យមានឈានទៅដល់ការប្រើអំពើហិង្សាចា៎បាទបាត់ប្រសោតខ្លួនខ្ញុំហើយនឹងបាត់ប្រសោតនឹងកលែងការងារខ្ញុំតែងតែគិតយ៉ាងហ្នឹងមកគិតវិញនៅពេលដែលប្រពន្ធគាត់ប្រពន្ធខ្ញុំថាឲ្យខ្ញុំណាភាសាយើងថាឲ្យបើតើខ្ញុំបានផ្លាស់ប្ដូរលែងប្រើពាក្យដែលគាត់ប្រាប់របស់យើងហ្នឹងឯងមិនមែនថាគាត់ស្រីឲ្យយើងទេគាត់ក៏ប៉ុន្តែជួយយើងអញ្ចឹងណាគាត់ក៏ប៉ុន្តែចង់ឲ្យយើងល្អអញ្ចឹងនៅពេលដែលខ្ញុំគិតចឹងខ្ញុំអត់ខឹងគាត់ទេព្រោះបើសិនយើងនៅតែគិតថាគាត់នឹងស្រីឲ្យយើងណាអ្នកគាត់ហ្នឹងមើងងាយយើងហ่ะបើយើងនៅគិតអញ្ចឹងយើងខឹងហើយបាទប៉ុន្តែឥឡូវខ្ញុំផ្លាស់ប្ដូរការគិតអញ្ចឹងដើម្បីឲ្យយើងអាចទប់កំហឹងរបស់យើងបានតើយើងផ្លាស់ប្ដូរការគិតហ្នឹងឯងមានកត្តាហ្នឹងទេបាទកាត់ដល់ផ្លាស់ប្ដូរគិតការគិតនឹងទៅគេថាឲ្យយើងឬក៏គេធ្វើអ្វីមកលើយើងតិចតួចយើងគិតថាគ្នាវាមិនយល់គ្នាវាមិនដឹងឧទាហរណ៍ណាគ្នាបានជាខុសឆ្គងតិចតួចយើងអាចជាស្រ័យទៅចង់និយាយចឹងហើយយើងអាចនិយាយសួរសួរប្រាប់គ្នាទៅប៉ុន្តែយើងត្រូវផ្លាស់ប្ដូរការគិតហ្នឹងកុំឲ្យគេធ្វើអីខុសតិចតួចមកលើយើងនិយាយថាអ្នកហ្នឹងមើងងាយយើងអ្នកហ្នឹងចង់អីចង់ធូរធារយើងឧទាហរណ៍ណាបើយើងគិតអញ្ចឹងពេលនឹងឯងកំហងការជីចាប់របស់យើងកើតមានហើយពីការផ្លាស់ប្ដូរផ្នត់គំនិតការគិតនឹងពេលនឹងមានវិធីអីផ្សេងទៀតទេវាមានវិធីខ្លះទៀតថាពេលនឹងឯងយើង
dân chẳng dễ thay dân không chạy to dân ai đã chanh ý tí hóa nó nâng vị trí vị trí thà bằng toán nó có vị trí bằng đỏ sẵn bằng tay vị trí đàm bay ở miền dưới rãn ra phết với chăm bàn dùm hiệp chung chắc to ta phát đấu cơn nằm lại nàng ai dân ta phát đấu nàng ai bởi dân ai phát đấu nàng ai thế vị trí đại dân đã chanh nâng vị ạch bàn thì còn thà vừa mình buộc hình chùa là phát nâng á bằng tay vì nơi ạch chia xa xa bào thì phù vị ạch chia xa xa bào vì khăn ông bé đâu mà dân nè vì khăn ông chật bao dân nè bà hay là nó nơi ta ngôn cho ạm chẳng và ta đâm bay ở phía ba chè xa lá cứ thở pháp đâu anh ấy cứ pháp đâu vì khăn ông bé đâu anh ấy bị pháp đâu bị chùm nửa bị tùm lại anh ấy chà xong ạ con chả